mà lỡ dừng dừng kinh thay dừng bàn với cả effect dừng lên từ motion rồi có vậy rồi mà hai hai trong này effect nó cứ dừng lên bàn từ là clip mùi mùi nè bàn ta nâng cho bàn ta clip mà đo mùi như thế này ở bên này dừng cho được căn effect mà giang tiệt nè cứ dừng hai thay effect track mà như thế bản thân mà dừng lên là effect trong này cứ mình như thế track tiếng mô rồi bỏ dừng nó cứ tụt tua bàn được effect đôi đôi cái này tiếng nè bản thân mà dừng cho này cái này anh chắc là mấy bản chạy ở bì effect này cần để cho bác nhầm tiền dọc clip mùi tiết tập đạn ở dừng mới nè dừng tiền một clip tập đạn thì dừng mới hãy dừng đi đạn clip dừng mới hãy dừng dọc clip này tập đạn nó khẳng lề nè dừng click tiền vì em đó tập đạn nó khẳng lề làm bây ở dừng làm bây nghi sưu nó cam mới vì bộ thật vì nơi khẳng cao clip mùi nó chắc dừng mình ảnh mà khởi nè ví dụ đó dừng khởi tại clip nó khẳng lề thì dừng được tới tiền vì cho tập đạn nó khẳng lề ตอนนี้เรื่องเลยมั้ยยังเคยคลิปนี้บางฮานเลยไปดูวิดีโอระบายยังเช่นประชาชนแบบยังการคลิปนั้นจีบใบจีบบุญจุ่มในจะได้ก็ยังเตรียมคลิปมูลนี้ตัดตัดเลยนะนั่นคือเลยใช่ไหมให้ยังจ้างเอฟเฟกต์เอาคลิปอย่างปีอย่างใบนั้นนั่นอย่างการวิจารณ์จุ่มในแล้วทำไมคือเพียบข้อนี้ตัวตัวบ้านนั้นเอฟเฟกต์ด้วยขี้เนี้ยตัวตัวบ้านนั้นเอฟเฟกต์ด้วยขี้เนี้ยคือยังโจมกันทริกเอฟเฟกต์นี่นะอย่างคลิปกันเลยเพียចិននៅក្នុង track effect នេះក៏ដូចជានៅក្នុង clip effect មួយមួយដែរក៏ប៉ុន្តែគ្រាន់តែវាខុសគ្នានៅនៅនៅក្នុងការ effect នៅក្នុង clip effect គឺយើងទទួលបាន effect តែនៅលើ clip ទេចំពោះ track នេះគឺយើងអាចទទួលបាននៅគ្រប់ clip ដែលមាននៅក្នុង track តែម្ដងអញ្ចឹងយើងចូលមកកាន់color character របស់យើងម្ដងទៀតណា color character នេះយើង add ដែរដូចគ្នាបែបដែរបន្ទាប់មកយើងចូលទៅយកនេះ preset ដែលយើង save ពីមុនហ្នឹងយកមកប្រើក៏បានឬបើមិនដូច្នេះទេយើងអាចទាញយើងអាចសរេទៅតាមពណ៌អ្វីដែលយើងចង់បានណាទៅតាមពន្លឺឬទៅតាមពណ៌ណាមួយដែលយើងគិតថាល្អសម្រាប់យើងយើង close វាមកពេលនេះយើងឃើញថា clip ទាំង line នៅលើ video របស់យើងនេះគឺដូរទៅពណ៌តែមួយណានេះគឺជាលក្ខណៈល្អពិសេសម្យ៉ាងរបស់ trackeffect ក៏ប៉ុន្តែនៅមានបញ្ហាដែរប្រសិនបើយើងមិនចង់បានវាដូចគ្នាទាំងអស់យើងចង់បានតែចំណែកណាមួយនោះគឺយើងមិនអាចប្រើ track effect បានទេព្រោះថា effect បើសិនយើងប្រើគឺវាទៅទាំងអស់តែម្ដងតែវាទៅទាំងអស់តែម្ដងអញ្ចឹងតបឆ្លងកាត់ចំណុចពីរនេះរួចមកយើងឃើញថារាល់ option ទាំង line ដែលស្ថិតនៅខាងឆ្វេងណៃនេះគឺជា option ដែលប្រើតាក់ទងទៅនឹង track ទាំងមូលក្នុងនេះខ្ញុំសូមបង្ហាញនៅ shortcut នេះមួយទៀតនៅសញ្ញានេះមួយទៀតគឺគេហៅថា mode mode នេះគឺបើសិនបើយើង click លើវាពេលនោះរូបរបស់យើងនេះត្រូវបានកំបាំងពីផ្នែកដោយមិនបង្ហាញនៅលើ screen ប៉ុន្តែมันមានន័យថាយើងលុបវាចោលទេគ្រាន់តែយើង skip វាទុកមួយដライដោយមិនឲ្យវាបង្ហាញនៅលើ screen រួចយើងនឹងឃើញនៅ track នៅខាងក្រោមនេះចាប់ដើមបង្ហាញបន្តនេះគឺជាលក្ខណៈមួយដែលយើងមិនដែលយើងងាយស្រួលក្នុងការប្រើនៅច្រើនឃ្លីបឧទាហរណ៍ថាយើងមាន track 3-4 track អញ្ចឹងទៅណា 3-4 track អញ្ចឹងទៅយើងអាចធ្វើការបិទបាំង track ណាមួយដោយមិនឲ្យឃើញនៅលើ preview screen ណាយើងអាចមានតែ2-3ជាន់អញ្ចឹងទៅយើងចង់ឃើញនៅលើនេះយើងចង់ឃើញខាងក្រោមនេះផងហើយយើងអាចបិទនៅលើនេះចោលហើយយើងឃើញតែខាងក្រោមនេះអានេះគឺជាលក្ខណៈនៃការប្រើ mode យើងអាចបិទហើយយើងមិនចង់ឲ្យឃើញយើងបិទយើង click លើវាយើងបិទបាទចោះចំណែកនៅសញ្ញាឧទាននេះសញ្ញាឧទាននេះគឺវាមានលក្ខណៈពិសេសមួយឧទាហរណ៍ថាឥឡូវយើងមាន track 3ជាន់ណា track ទី1 track ទី2 track ទី3ហើយខ្ញុំចង់ឃើញនៅ track ខាងក្រោមនេះប្រសិនជាយើងប្រើ mode យើងត្រូវការបិទ track ទាំងពីរនេះសិនទើបយើងអាចមើលឃើញខាងក្រោមនេះបានព្រោះថាប្រសិនខ្ញុំប្រើ loso ណាគឺខ្ញុំមិនចាំបាច់ទៅបិទដល់ track ទាំងពីរនឹងទេខ្ញុំចង់ឃើញคลิปខាងក្រោមនេះគឺខ្ញុំគ្រាន់តែ click ទៅលើ loso មកពេលនេះគឺវាបង្ហាញคลิปដែលខ្ញុំចង់ឃើញនេះតែម្ដងណាវាជាលក្ខណៈមួយដែលយើងអាចប្រើបានឯចំណែកនៅខាងនេះយើងឃើញមានពាក្យថា level 100% level នេះគឺសំដៅទៅលើ opacity របស់រូបមកថាភាពច្បាស់របស់រូបប្រសិនបើយើងយក level នេះទៀតពេលនោះរូបរបស់យើងគឺចាប់តាមព្រាលតែម្ដងស្ដើងប្រៀបដូចជាកញ្ចក់គឺឆ្លោះទៅខាងផ្នែកខាងក្រោយបានណាជិះមើល
ពេលនេះយើងនឹងចាប់ដើមរូបរបស់យើងចាប់ដើមព្រីលអាចមើលឆ្លោះទៅខាងរូបនៅខាងក្រោយលេយឺរបស់យើងគឺលេយឺទី3នេះត្រែកទី3នេះប្រសិនបើយើងយកដល់0ទៅនោះរូបត្រែកទី2របស់យើងគឺលេងឃើញតែម្ដងគឺមកច្បាស់ណាត្រែកទី3នេះអានេះគឺជា level ឧទាហរណ៍ថាពេលនេះប្រសិនបើខ្ញុំយកលេវែលត្រឹម 66 ពេលនោះយើងនឹងឃើញថាត្រែកទាំងពីរនេះគឺចាប់ដើមសមចូលគ្នាក្នុងលក្ខណៈជាក្រូហ្វេតណាយើងបានដឹងរួចមកហើយខ្ញុំនិយាយអំពីក្រូហ្វេតណាវាចាប់ដើមtrend ស្រេចតែជាងលេវែលធម្មតាណាខ្ញុំនឹងចូលទៅបង្ហាញតែម្ដងជាទូទៅប្រសិនបើយើងយកសក់អាហ្វារូបរបស់យើងគឺមានលក្ខណៈច្បាស់តែម្ដងណាគឺมันមានការមិកខំផុសចូលគ្នាទេប៉ុន្តែប្រសិនយើងរើសយកអបសិនផ្សេងទៀតឧទាហរណ៍ដែលខ្ញុំយកស្គ្រីនណាពេលនោះយើងរួមរបស់ត្រែករបស់យើងនេះគឺចាប់ដើមខំផុសចូលគ្នាក្នុងលក្ខណៈបែបនេះអញ្ចឹងវាមានទៅតាមប្រភេទនៃ ហ្នឹងលក្ខណៈបែបនេះបើអ្នករៀនphotoshop យើងនឹងអាចចូលអំពីcompose mode នេះគឺវាមានលក្ខណៈដូចជា option ឥឡូវយើង option អញ្ចឹងដែរណាហើយបើសិនតែយើងចង់ត្រឡប់មកដើមវិញគឺយើងគ្រាន់តែចូលទៅកាន់សូអាហ្វាពេលនោះយើងនៅទទួលបានរូបភាពដើមហើយត្រែករបស់យើងគឺជាត្រែកធម្មតាត្រែកធម្មតាចំណែកនៅផ្នែកខាងនេះយើងឃើញមានជា ចំពោះminimize track នេះគឺជាបុតុងមួយដែលអាចយើងបង្រីកឬក៏បង្រួមអាត្រែករបស់យើងឲ្យវាតូចជួយពេលខ្លះយើងមានត្រែកច្រើនជាន់អញ្ចឹងយើងពិបាកក្នុងការស្ក្រូលមើលចុះមើលឡើងចុះឆ្នេះអញ្ចឹងយើង อันนี้คือคือจะเอ็กซ์เพนเทรคเลเยอร์อันนี้จะบุตรต้องมวยได้บังหันเอาเยื่อเคยในทรานซิชันอย่างชั่วบ้าเราเวียนคลิปในคลิปขณะคลิปปีต่อคนนี้เห็นใช่เห็นใช่เราจะล็อกเราเวียนคลิปนั้นคือยังหาทางจะทรานซิชันให้ตัวใบยังเหมือนตอนได้เอฟเฟกต์ได้ก็ไปหาทรานซิชันได้อาจจะอาจจะโจมกันอะไรเนี่ยยิ่งได้คลิปบุตรต้องในมายังเคยท้าไปจับตามแยกคลิปอะไรอย่างเนี้ยแยกคลิปคนนี้ยังคงแหลกขนาดแบบนี้บันท้า ในขนมแทร็กแต่มวยเต้มันเหมือนนั่นตอนแต่เป็นนี่วิจับได้แยกจนจิคลิปปีเซนกันนี้คือขังเลยนี่คือยังใจจิคลิปเอหนึ่งปีนี้คลิปเซนฉันในแทร็กโต้มวยในขนมแทร็กนี้เตี้ยคือแกหาทางทรานซิชันแทร็กฉันในจะกล่าวเนี่ยจะกล่าวเรื่องวิดีโอคลิปเอหนึ่งปีนี้ยังอายุทรานซิชันนามมวยหมดดั้งในกลายนี้บ้างฉันเป็นนี่ยังโจ้ต่อการ effect video ដែលខ្ញុំបានបង្ហាញអ្នករាល់គ្នាពីមុនមកដូចគ្នាបាទគឺវាមានលេងជា key frame មានជា property set ហើយពេលនេះខ្ញុំមិនបានរៀបរាប់ទៅលើ property របស់វាទាំងអស់នោះទេណាគឺយើង play មើលអាចឃើញ transition របស់វាចាប់ដើមកើតឡើងយើងចាប់ដើមមើលនៅលើ preview screen បាទគឺវាមាន transition រវាង clip នេះមក clip នេះ តែម្ដងមកអានេះគឺជាលក្ខណៈមួយដែលយើងចង់មើលនៅតាមត្រានស៊ីសិនរបស់យើងអញ្ចឹងបើសិនជាឃ្លីបនេះយើងកាត់ឃ្លីបនេះទៀតពេលនោះវានឹងមកចាប់ដើមញែកស្គ្រីនរបស់យើងណាបើសិនយើងចុចអក្សរ A ទៀតទៅវាចាប់ដើមញែកស្គ្រីនរបស់យើងលើមួយក្រោមមួយលើមួយក្រោមនេះគឺជាការធ្វើការរបស់វីកាសអបុតុងរូបចាត់តកម្មស្មារតីខាងក្រោមតូចនេះវាមានក្នុងករណីណាដែលយើង add effect រួចហើយទៅវាមានអញ្ចឹងយើងអាចចូលមកមើលថាតើនៅក្នុងคลิปរបស់យើងនៅក្នុង track របស់យើងនេះវាមានeffect ប៉ុន្មានហើយវាមាន key frame នៅត្រង់ចំណុចខ្លះៗយើងអាចចូលមកមើលនៅកន្លែងនេះបាន
na pe no yeung nang khoei ne bonghai na key frame dae yeung leng na le track robos yeung ajeung na khnom ni doy hae tha yeung leng tae color character muoy ajeung kalai ni yeung bonghai tae vie bonghai tae muoy doy khnia hae yeung mien key frame tae muoy doch ni vie bonghai tae muoy doy khnia ajeung ba yeung chang chol tae add ai ban time tiep pe no vie nang bonghai tae tam chumnuon effect rư ko motion dae yeung pra ajeung yeung chol tae add muoy tiep tae add bitmap ណា okay okay មកពេលនេះយើងបង្ហាញវាបង្ហាញយើងឃើញ2ណាមាន color correction 1និង bump map 1ហើយអាកន្លែងនេះគឺជាចំនួន key frame ជា key frame ជាទីតាំងរបស់ key frame ជា position របស់ key frame ហើយយើងអាចចូលមក edit បានអាច add key frame បើសិនជាយើង add នៅលើ track នោះគឺវា add ដែរណានេះយើងនឹងឃើញណាហើយយើងអាចផ្លាស់ប្ដូរទៅតាមពេលដែលយើងចង់បានហើយយើងចង់លេងហើយប៊ូតុងនេះវានឹងបាត់ទៅវិញប្រសិនបើយើងដក effect ឬដក motion ចាញ់ណាយើងមិនឃើញវាទៀតទេប្រសិនជាយើងដក effect ឬ motion ចាញ់